ប្រិមិតជាទីមេត្រីប៉ែនស្រីពេជ្រប្រកាសដំណឹងស្វាមីឆ្លងជំងឺកូវីដ19រាជធានីភ្នំពេញតារាសម្ដែងនឹងជាពិធីការិនីនៅស្ថានីយទូរទស្សន៍ហងមាសអ្នកនាងប៉ែនស្រីពេជ្របានប្រកាសនៅថ្ងៃនេះថាស្វាមីរបស់ខ្លួនបានឆ្លងកូវីដ19ហើយខណៈពេលនាងកំពុងរំចាំលទ្ធផលប៉ែនស្រីពេជ្របានបង្ហោះសារតាមគណនី Facebook របស់ខ្លួនថា ជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំប៉ែនស្រីពេជ្រដែលត្រូវជាភរិយាលោកឆេងពលលោកនេត្រានាងខ្ញុំនិងស្វាមីបានធ្វើតេស្តកាលពីថ្ងៃទី10ខែមិញឆ្នាំ2021ហើយលទ្ធផលគឺស្វាមីរបស់នាងខ្ញុំមានលទ្ធផលវិជ្ជមានហើយបានបញ្ជូនទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលរួចរាល់ដែរហើយកាលពីយប់មិញនេះ នាងបញ្ជាក់ថាដោយលາຍរូបនាងខ្ញុំមិនតวนទទួលដំណឹងពីលទ្ធផលនៅឡើយនោះទេនាងខ្ញុំក៏រង់ចាំលទ្ធផលផងដែរហើយស្របពេលនេះនាងខ្ញុំកំពុងតែបន្តការធ្វើចតាលិខិតនៅផ្ទះ14ថ្ងៃដើម្បីបន្តតាមដាននាងខ្ញុំនិងស្វាមីសូមអរគុណបងប្អូនដែលចូលសក្ដិតំងរបស់ពួកខ្ញុំចា៎នេះគឺជាដំណឹងអាមេតទៀតហើយ ស្វាមីរបស់ពិធីការិនីនៅស្ថានីយ៍ទូរទស្សន៍ហងមាសអ្នកនាងប៉ែនស្រីពេញគឺគាត់បានឆ្លងកូវីដ -19 ដែរហើយហើយជំពឹះអ្នកនាងប៉ែនស្រីពេជ្រផ្ទាល់គឺមិនទាន់ដឹងលទ្ធផលយ៉ាងណានោះទេនេះគ្រាន់តែជាព័ត៌មានសម្រាប់ស្វាមីរបស់នាងតែប៉ុណ្ណោះសង្ឃឹមថាពួកគាត់ទាំងអនខ្នីនឹងអាចឆ្លងផុតដំណាក់កាលជំងឺកូវីដ -19 នេះបានទាំងអនខ្នីសូមជូនពរពួកគាត់ទាំងអនខ្នីឲ្យឆាប់ជាសះស្បើយពីជំងឺ ជាហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា